ណត្តយស្សនមោរកិរិយាណមសក្ការមេនៃខ្ញុំប្រករណាអធោចោមានរតណត្តយស្សចំពោះប្រជុំ3នៃប្រតណៈគឺពុទ្ធរតណៈ1ធម្មរតណៈ1និងសង្ឃរតណៈ1ដោយសេចក្តីគោរពរតណត្តយស្សានុភាវេនៈដោយអានុភាពដែលកើតឡើងនាំពីបដ្ឋមក្ការសូមសេចក្តីសុខសេចក្តីចម្រើនចូលកើតមានដល់ប្រកាសណាទាំងឡាយគ្រប់ព្រះអង្គនិងចម្រើនកើតមានដល់អស់លោកអ្នកសាធុសប្បុរសទាំងឡាយឲ្យបានសព្វសព្វកាលតរៀងទៅឥតោបរង្គធម្មង ទេសសាមិបន្តបន្តអំពីបទនមស្ការនេះខ្ញុំក៏ណាស្មាភាពក៏សូមលើកឡើងយនុធរទេសនាយមសម្ដែងប្រគេននិងចែកជូនដល់ប្រសារណាទាំងឡាយគ្រប់ព្រះអង្គនិងអស់លោកសាធុសប្បុរសទាំងឡាយទៅតទៅនេះនៅក្នុងថ្ងៃនេះជាថ្ងៃ15កើតនៃខែវិសាពុទ្ធសករាជ2000អនុខែអាសាឍហេមន្តរដូវពុទ្ធសករាជ2539ឆ្នាំគឺថាជាថ្ងៃដែលពុទ្ធបរិស័ទតែងតែរៀបចំធ្វើជាសម្ពុតនៅវស្សិកសារិកៈដើម្បីវេរនថ្វាយដល់សង្ឃព្រះព្រះដើម្បីក្នុងរដូវក៏ដូចទៅជាងនេះហើយនឹងជាកាលវិភាគរៀងរាល់ឆ្នាំដែលវិខុសស្រង់តម្លាយត្រូវចាំប្រកាសានៅក្នុងពេលនេះធម៌ទេសនានឹងសូមដកយកនៅចំណុចសំខាន់សំខាន់ពីបីចំណុចលើកឡើងដើម្បីឲ្យបានដឹងអំពីប្រវត្តិខ្លះខ្លះនៃការចូលកាន់ប្រកាសារបស់វិខុសស្រង់ការចាំប្រកាសានេះតែងតែមាននៅក្នុងប្រពុទ្ធសាសនាយើងជារៀងរាល់ឆ្នាំតាមលំដាប់ដោយតាំងអំពីសម័យពុទ្ធកាលមកម្ល៉េះដោយនៅក្នុងពេលនោះមានប្រវត្តិមួយដែលគួរនៅក្នុងខណ្ឌកៈហៅថាវស្សោបណ្ណយកៈខណ្ឌកៈទៅពីមហាវគ្គលោកបានបញ្ជាក់ថាកាលនោះព្រះសម្មាសម្ពុទ្ធយើងព្រះអង្គគង់នៅក្នុងវត្តវិលវ័នកលន្តកៈនវាបដ្ឋាននេះជាឈ្មោះរបស់អារាមរបស់ព្រះរាជាព្រះអង្គឈ្មោះថាប្របាទពំពិសារវេទប្របាទពំពិសារថាជាម្ចាស់នៃអារាមនេះព្រះអង្គលោកគង់នៅក្នុងទីនោះឯងគឺនៅពេលនោះព្រះសម្មាសម្ពុទ្ធជាបរមគ្រូនៃយើងលោកមិនទាន់បានត្រាស់សម្ដែងបញ្ញត្តិនៅការចូលប្រវត្តិសាស្ត្រដល់ភិក្ខុសង្ឃនៅឡើយទេម្ល៉េះហើយភិក្ខុសង្ឃទាំងអស់ក៏ចេះតែមុនប្រាច់ទៅមិនដឹងថារដូវណារដូវណាហេមន្តរដូវគីមហារដូវនិងវសន្តរដូវហេមន្តរដូវគឺជារដូវរំហើយហើយគិមហារដូវគឺជារដូវក្តៅវសន្តរដូវគឺជារដូវភ្លៀងក្នុងមួយឆ្នាំមាន12រដូវ
យថាភិក្ខុសង្ឃលោកអន្ត២ខែ3រដូវគឺភិក្ខុសង្ឃលោកចេះតែមុនដល់ស្រាច់ទៅអត់ឈប់ខែណាដូចខែណាគឺដល់រដូវវស្សារដូវឈៀងហើយលោកនៅតែមុនដើរចឹងទៅជន់សន្ទូងជន់សត្វល្អិតឬក៏លោកជាតិដែលមានជីវិតទី1ប្រព្រឹត្តទៅជាធម្មតាប្រជាជនទាំងអស់គឺលោកទុះគឺលោកទុះដល់ទៅលោកសង្ឃជំនាន់ព្រះគេថាសូមបីប្រតិជុដែលជាអ្នកពោនៅធម៌អក្រក់ក៏មានការចាំវស្សាដែរសូមបីសត្វស្លាបសត្វបក្សីក៏មានខែវស្សាធ្វើសម្បុកទុំចាំវស្សាដែរចេះចំណែកពិហូសង្ឃនៅក្នុងសាសនាប្រសំពុនជាអ្នកមានធម៌ល្អហេតុអ្វីក៏ដើរមិនឈប់មិនដឹងជាខែណាខែណាចេះតែដើរទៅម្ល៉េះហើយនឹងប៉ះពៀទៅលើរុក្ខជាតិផលដំណាំមហាជនប៉ះពាល់ទៅលើសត្វដែលមានជីវិតជន់ដីស្ដែងដីចំការគេនឹងគេលើកទោសណារឿងហ្នឹងក៏លើដំណឹងដល់ភិក្ខុដែលជាអ្នកមានសេចក្តីប្រាថ្នាក្នុងសិក្ខាក៏បានទៅក្រាបបង្គំទូលចំពោះប្រាប់អំមានវភាចាប់ត្រឹមពីនោះមកបានព្រះអង្គលោកប្រមោទកុសលហើយលោកមានប្រពុតឯកាទៅកាន់សង្ខាមានភិក្ខុទាំងឡាយចាប់ពីពេលនេះទៅតថាគតនឹងបញ្ញត្តិនៃការចូលកណ្ដាលរបស់គាត់ទាំងឡាយគឺភិក្ខុត្រូវតែសម្រាកចាំប្រកាសាហើយភិក្ខុសង្ឃទាំងអស់ក៏មានសេចក្តីត្រេកត្រាថាតើព្រះអង្គឲ្យចាំប្រកាសាពេលណាហើយរដូវណាខែណាដូច្នោះបានព្រះអង្គលោកសម្ដែងនៃការចាំប្រកាសានេះគឺជាជាខែប្រកបដោយរដូវភ្លៀង3ខែ3ខែព្រោះខែរដូវភ្លៀងមាន4ខែតែខែចន្ទសាមមាន3ខែចាប់ពី100ខែអាសាឍរហូតដល់ថ្ងៃពេញបរមីខែអស្សុជនេះ3ខែនេះសម្រាប់បរិនិព្វានវស្សាការចូលវស្សាទី1បើចូលទី1នឹងមិនទាន់ទេនឹងចូលខែ1ខែស្រាប់ដល់ចេញពេញបរមីខែក្តឹកនេះជាបច្ឆេមិកាវស្សាទី2គឺថានេះជាវស្សា2គឺបរិមិកាវស្សា1ហើយនឹងបច្ឆេមិកាវស្សា1នឹងមានពេញនឹងវិខុសងយើងត្រូវចាប់ថ្ងៃ1ចូលវស្សាខែ31ហើយថ្ងៃ1ខែស្រាប់នឹង1ប៉ុន្តែខែទីនេះខុសគ្នាដល់វិខុសងចន្ទវស្សាទី1គេថាបរិវិការវស្សា1ខែស្រាប់ដល់ចេញពេញបរមីខែកដឹកនឹងមានអានិសង5មានអានិសង្ឃ5អានិសង្ឃទី1គឺវិខុសត្រាច់ទៅមុនពេលផ្កត់ត្រៃផ្កត់ដល់មិនបាច់លាវិខុសផងគ្នាពេលឯចូលទៅកាន់ភូមិនឹង1ហើយទី2គឺធ្វើដំណើរទៅណាប្រះគេថាចោតសង្ក្តីបានគេថានឹងកលោកទៅត្រៃមិនសិនទុកនឹងទី2
ទី3ឆន្ទៈសុចិននិងបរម្បរសុចិនគណៈសុចិនបរម្បរសុចិនគណៈសុចិនគឺជាសុចិនដែលគេទៀងដល់សំគេថាចេញឈ្មោះវណ្ណាចេញឈ្មោះនិងឆន្ទៈមិនត្រូវទុកហើយបរម្បរសុចិនគឺសុចិនដែលគេនិមន្តហើយយើងបានទទួលនិមន្តគេហើយហើយទៅឆន្ទៈនិងសុចិនក្រោយសុចិនក្រោយកណៃឆាន់ត្រូវអបបបាចរិយានឹងហៅប្រប្រសុចិននឹងសុចិនទី2នឹងអត់ត្រូវទោសមួយខែអានិសង្ឃហើយនឹងទុកដាក់នៅអតរិកិទេវោលើអំពី10ថ្ងៃមិនត្រូវទោសនឹងទី4ទី5មិនត្រូវបានទទួលត្រាត្រងនឹងអនុមោទនាកថាបានអានិសង្ឃមួយខាន់ទៀតនឹងបានតបសានទី1ទេបសាទី1ចូលថ្ងៃ1ខែអាសាឍដល់ថ្ងៃទី2បរមីខែកដិកអាខែអាសាឍនិយាយច្រឡំមកថ្ងៃហ្នឹងខែអាសាឍហើយ1ខែអាសាឍដល់ពេញបរមីខែកដិកមួយខែហ្នឹងគេហៅថាសម័យចៃក្រកាលនឹងមានអានិសង្ឃ5តែបើសិនជាចូលវស្សាខែស្រាប់ឬខែស្រាប់ចេញពេញបរមីខែកដិកអត់ទេអត់បានអានសំអីគេទេអញ្ចឹងខុសគ្នាទៅនឹងឬខូចសំដែលត្រូវចង់ភាសាទី1ទី2នេះគឺខុសគ្នាទៅនឹងមកហើយបើសិនជាមិនចូលវិញមិនចូលភាសាវិញដល់ខែភាសាមិនចូលទី1ក៏មិនចូលទី2ក៏មិនចូលជួចចូលត្រូវបាត់ប្រកបទៅទុកកដាបាត់បើសិនជាចូលហើយដល់ចេញឲ្យដូចភាសាទៅទៅទុកកដាបាត់ទៅទៀតឬរៀបចូលវស្សាហើយដើរដូចថាខ្លែងមិនឡំហាក់ដូចជាដើរមកចូលមិនទាន់ឲ្យតែមានចិត្តចិត្តខ្លែងទៅទុកកដាបាក់ត្រូវអបັດទុកកត់ទុកកដាក់ទុកកដាក់ទៅដល់អក្រក់ប្រពន្ធអក្រក់ធ្វើអក្រក់ហើយបើព្រះឲ្យស្រួលមែនតើគេថាមយិតថោកតែថាមយិតថោកនោះមកណារឹកពីថោកចក្រយាសម្បត្តិថោកចាយវិចារថោកនឹងខុសក្នុងពុទ្ធសាសនាអញ្ចឹងត្រូវតែចូលវស្សាអញ្ចឹងហ្មងទី1ទី2តែបើសិនជាបានចូលវស្សាហើយមានសម័យនឹងព្រះលោកអនុញ្ញាតដែលសតហករណីនឹងលោកសតហអស់7ថ្ងៃបានដូចយ៉ាងពិខុពិខុនៃសក្កមានាសាមណេរសាមណេរីឧបាសកឧបាសិកាគេធ្វើកិច្ចអ្វីមួយហើយគេសាងវិជាឬក៏គេធ្វើបុណ្យអ្វីមួយហើយគេបញ្ជូននៅទុកឲ្យមកនិមន្តពីគោសំដើម្បីទៅទទួលវិជាឬក៏ធ្វើបុណ្យនឹងអាចធ្វើដំណើរទៅបានប៉ុន្តែលើសត្តហៈរឿងនឹងកើតអំពីឧបាសកម្នាក់ឈ្មោះឧទេនឧទេនឧបាសកគាត់នឹងកសាងវិជាមួយដល់កសាងវិហើយសូមនិមន្តសង្ឃក្នុងទីឆ្ងាយឆ្ងាយដើម្បីមកទទួលវិហារផងដើម្បីធ្វើនៅផ្កបតិចផងដើម្បីស្ដាប់ធម៌ផងដល់បញ្ជូនទៅវិខុសង្ឃទាំងអស់លោកមិនព្រមមិនមកលោកថាទេព្រះជាម្ចាស់បញ្ញត្តិប្រថាបត់ហើយតែវិខុណាធ្វើដាច់វសានឹងព្រៃទុក្ខដាបាត់ហើយអញ្ចឹងអាស្មានជាទៅទេអបាសនោះតូចចិត្តហើយបើសិនជាបានសក់នឹងថា
តែញាប់ពេកញាវបហៀនឹងលោកនៅក្នុងនៅចាំចេញមកសាសុំទៅទទួលឲ្យគេញាវបហៀឡាយបានសក់នោះតូចចិត្តទីឯងខំប្រឹងបំរើលោកធ្វើជាចាប់បយៈធ្វើជាវិយុវចៈសង់កម្រិតម្រងផលសាងវិហារធ្វើបន់ធ្វើកសលគ្រប់លើទាំងអស់ហើយចោះក្រុមតង្វន់ឆាន់ក៏ទីទៀតចោលឃើញត្រង់អីម្លេះនៅកាលទៅជាស្ដីតូចចិត្តចេះទៅវិញណាឡាយលើរឿងនឹងដល់ពួកវិខលក៏ទទួលព្រះបានព្រះអង្គលោកអនុញ្ញាតឲ្យលោកសក្តហៈនឹងសត្វហកើតពីឧទនបាសថ្ងៃនេះកំណើសត្វហកើតពីឧទនបាសថ្ងៃបានញៀនមកចាប់ពីនឹងមកបានពេលអញ្ចឹងបានចូលខែវស្សាដល់មានគេធ្វើបន់ឆ្ងាយឆ្ងាយតើសត្វហទៅហើយដើម្បីបំពេញសទ្ធាពុទ្ធបរិស័ទដែលជាស្ថាននៅក្នុងពុទ្ធសាសនាហើយកុំឲ្យខូចសទ្ធាកុំឲ្យខូចសទ្ធាកុំឲ្យមានសទ្ធាធ្លាក់ចុះបណ្ណាការលើកនេះត្រូវទៅនៅខាងក្រៅវត្តនឹង6រាត្រីរាត្រីទី7គឺនៅក្នុងវត្តឆ្លើឡើងនៅក្នុងវត្តកុំឲ្យរាត្រីទី7នៅខាងក្រៅវត្តដាច់ប្រសាររាត្រីទី7នៅក្នុងវត្តនេះកំណត់យ៉ាងចឹងនៅក្រៅវត្តបាន6រាត្រីបាទថ្ងៃរាត្រីទី7គឺនៅក្នុងវត្តនេះនឹងខាងវិខុសំតាំងតែងខាងវិខុសំទេខាងនៅយើងតាមនេះរឿងផ្សេងរឿងផ្សេងតែនេះជារឿងវិខុសំតាមបងយ៉ាងទៀតបើនឹងសហខំវិកាទាំង7នឹងគឺវិខុវិហុណៃសកម្មណាសំនេសំនេរៃបាសាបាតកាគេបញ្ជូននៅចំណាមម្នាក់មកនិមន្តបានទៅប្រគេនមិននិមន្តទេអត់ទេតែនេះវាធ្វើបន់នេះណានឹងឯងវិកបាតែងគេដែរអត់ទេអត់បានទេកំថាអញគឺគេធ្វើតាជាហ្នឹងហើយគេធ្វើបន់ឆ្លងមុនលោកបន់បាត100អង្គហើយលើបែបដូចសវោមីសវោនេះសវោនោះឯងដល់ទៅអាបែបបាត់ដាក់សំដីវិញទៅអស់ពីថ្ងៃបានមកវិញអត់បានទេខំហើយតើគេនិមន្តបើគេមិននិមន្តទេទៅមិនទេនឹងមួយសហធម្មចក្រ7ទៀតពីខោពីខោណៃសក្កមាណាសំនេសំនេរៃញាតានិងបៃតាបើមានអាពាកមានជំងឺគេថាបើសិនជាមានដាបៃតាបញ្ជូនមកបញ្ជូនអនាម្នាក់ឲ្យមកនិមន្តជាដើមទៅបើសិនជាមិនបញ្ជូននេះឲ្យតែយើងដឹងមកទៅបានដែរគេថាឥឡូវមកមានវិខុឈឺទៅជាឧបឈឺវិខុឈឺវិខុណៃឈឺសក្កមាណាសំនេរៃសំនេទុកម៉ែមេតាបេតានឹងអាចធ្ងន់ណាស់យើងលើកតំណឹងណាបាច់ចាំគាត់មកអញ្ជើញមុនដល់ក្បាលប៉ុន្តែទៅតែសត្វហៈនឹងមានកលែងធូរមានកលែងតាំងដែរតែបើសិនជាបងប្អូនស្រីបងប្អូនប្រោឬក៏ញាតឬក៏បឋាយិកាឯផ្សេងទៅវិញអានឹងបើសិនជាគេមកនិមន្តបានទៅបានបើគេអត់មាននិមន្តទេទៅបានទេនឹងព្រះមកឲ្យទៅទេយើងមានចំណាញ់មានកម្មវិធីធូរតឹងធូរតឹងអញ្ចឹងកុំឲ្យតាមអត្តន័យនេះគឺព្រះជាម្ចាស់លោកខែវសាននឹងដើរឲ្យមានព្រំដែនមិនចេះទៅឯងមានលក្ខណ៍ឡើងអញ្ចឹងនេះជារឿងចំវសាននឹងខ្ញុំកណាមកពីប្រគេនប៉ុណ្ណឹងជូនប៉ុណ្ណឹងឲ្យបានដឹងថា
ើរឿងវសាហ្នឹងណាតើធ្វើបំរងព្រះជាម្ចាស់លោកចង់ធ្វើរំលឹកគឺអតិកុសលសង្ឃទាំងឡាយគុំចង់វសាដើម្បីចម្រើនធម៌បានិបត្តិធម៌ឬធម៌ហើយកុំឲ្យបាក់ទៀតពេលវេលាដែលជិតដល់ទៅក្នុងព្រះដែលជាមនេះមួយទៀតនិយមពីសម្ពុទ្ធវសេវសិកសា10សម្ពុទ្ធនេះគឺសម្ពុទ្ធមួយទឹកធ្លៀងហ្មងអញ្ចឹងសម្ពុទ្ធមួយទឹកឯងវសិកសា10ហ្នឹងគឺថាសម្ពុទ្ធដែលប្រកបដោយរដូវធ្លៀង4ខែហ្នឹងគឺថាចាប់ពីមរតាសាស្ត្រទៅពេញបរមីខែក្តាប់4ខែនឹងសម្ពុទ្ធហ្នឹងសម្រាប់ប្រើព្រះតែរដូវធ្លៀង4ខែហ្នឹងទេហើយបើសពតនោះទឹកបឹងទឹកទន្លេទឹកនឹងគេហៅអុតកៈសាដកទៅវិញនឹងអុតកៈសាដកនេះសពតនោះធម្មតាបើសពតនោះទឹកព្រះនឹងគឺថា4ខែនឹងហៅវសិកសាដកអញ្ចឹងតែសពតនឹងទៅប្រើឯណាទៀតអត់ទេកាលណាដល់ពេលផុតផុតរដូវធ្លៀងត្រូវវាកាត់ទុកត្រូវសັບទុកហើយបើសិនជាមិនមានក៏ទៅទុកកដាបាត់ដែរណាអត់មានក៏ទៅទុកដែរហើយបើសិនជាមានហើយមិនដកប្រើទៅឡើយក៏ទៅទុកដែរណាមានចិត្តទៀតមានរអាបាត់ត្រូវរដូវវស្សាអាបាត់ត្រូវដឹកដៅលំហើយអាបាត់ត្រូវនៅវស្សាដឹកធៀងគឺវាខំមិនមានសពតមួយទឹកធៀងហើយអាបាត់សម្រាប់បដូវលំហើយគឺមានសពងួតទៅធៀងហើយមិនដកទុកនេះមានអញ្ចឹងមានអញ្ចឹងហើយសពុតនេះវាកើតពីណានាអ្នកបង្កើតនេះចង់បញ្ជាក់ទៅនឹងហើយកំណត់មួយទៀតដែរកើតពីញាងវសាខានៅក្នុងត្រង់សាវថៃប្រសមាសំពុតគង់ចាំវសានៅវត្តជិតគុណអត់ដល់សម័យថ្ងៃមួយមានបានខែភ្លៀងអញ្ចឹងខែភ្លៀងជាក់ហ្នឹងមានព្រះឆាន់ព្រះអង្គក៏ទទួលដោយសន្តិភាពដល់បតកាលនឹងថាវាបានគ្រប់សពក៏ប្រើទាសីសុត្រីលងម្នាក់ធ្វើដំណើរទៅហើយពេលរៀបតែនឹងភ្លៀងធំណាស់គេថាចំពោះជឿទាំងអស់ភ្លៀងគ្មានសល់ដីទេជាក់សពទាំងអស់ហើយដល់ភៀនជាក់ចំក្រោយបំផុតក៏ប្រពុតជាម្ចាស់លោកមានព្រឹត្តិការណ៍ធម្មនេះពិភពទាំងឡាយអ្នកទាំងឡាយភៀនអស់ហើយដូច្នេះអ្នកទាំងឡាយចូលមុតទឹកចិត្តដើម្បីឲ្យបានព្រោះកាយជំនាន់លោកអត់មានសពន្ធងូតលោកមុតទឹកស្រាប់ណាដោះបងចេញចប់ដោះបងដោះយកទៅស្រាប់ទៅទីណាមុតទឹកអត់ទឹកក្រមក្នុងវត្តចិត្តគុណខ្វាយលោកមានតែមួយភូមិមិនតាមគ្នាលោកទៅហើយនេះយ៉ាងពេលទៀតតែងធ្វើដំណើរទៅវាអត់មានឃើញលោកណានេះសង្កល់ថានេះមិនមែនជាលោកសុទ្ធតែពួកអាចារ្យព្រោះចំណងនោះអាចារ្យក៏ស្រាប់ដែរតែអាចារ្យស្រាប់រហូតលៀកមិនលៀកទេដៅណាក៏ស្រាប់ដេកក៏ស្រាប់ដើរក៏ស្រាប់ឈើក៏ស្រាប់ទៅភូមិក៏ស្រាប់ទៅណាក៏ស្រាប់ដែរក៏នោះគឺតាបោះមនៀកហ្មងហើយវាខុសសង្ឃិណននោះស្រាប់ប៉ុន្តែស្រាប់ពេលងូតទឹកចៅនោះប្រើស្បង់វិពរអញ្ចឹងងូតទឹកចៅនោះមិនតែចេះងូតមកគេមកឯងទៅបិទបាំងហើយតាមគាត់ហើយក៏នេះទៅលើមកទៀតលើមិនឃើញបានងូតតើ
នាងនឹងបងមកប្រាប់ថាបងពិតមិនងារអត់មានលោកទេហើយលោកម្ងមានទេវត្តជាតពលសុទ្ធដល់ពួកអាចារ្យលោកអស់ងូតទឹកស្រារលីងនាងឧស្សាហ៍ខានទៅថាងារនេះដល់ងងម្ងគ្មានដល់អីនាងនាងឧស្សាហ៍ខាននេះមានបញ្ញាណាស់នាងថាអូពិខុសំអត់មានទាល់មានតពលងូតទឹកធៀងទេព្រោះព្រះជាម្ចាស់មិនទាន់អនុញ្ញាតនាងអាចទៅមកថាទៀតដល់ទៅសាធិគឺថាតកោសំបានឡាយលោកងូតទឹកហើយលោកទៀងស្បងទៅលោកដូចចូលទៅក្នុងកតុកលោកអស់ផងរាប់រយអង្គស្ងាត់ឈឹងរត់តែមកអង្គខកហែងបង្ហាញខ្លួនគ្មានផងយើងទៅទៅឃើញស្ងាត់ជំងឺមានលោកឯណាអារាមនេះអារាមសូនឈឹងអត់មានលោកមកអង្គផងបកទៅវិញនឹងទាស័យនឹងយើងថាថានេះមានវិញស្ងងមែនគ្មានចិត្តទទួលទៅដាស់ទៅគោះស្វាយទៅពេលនោះព្រះជាម្ចាស់លោកដឹងបរិវត្តកនាមតាថាតាមាវិខោទាំងឡាយឥឡូវផតកាសម្រាប់ហើយនាមវិសាខាដែលកានិមន្តវិខោសំទៅឋានហើយបើចង់តោះរៀបចំបានបងបាយផ្លាយវងព្រះជាម្ចាស់លោកបំបាត់ខ្លួនពីនឹងទៅផ្លិតខ្លោងជានាមតាខាងវិខោសំទាំងអស់អង្គថាប្រដងសូមបីតែជាចពោបន្តិចទឹកគ្មានផងឬជឿនបលៈទឹកបន្តិចគ្មានផងដូចជាមកលបាត់ដៃលាដាស់លាដៃហ្នឹងវឹងដល់មកញោមសាខាក៏និមន្តព្រះឆាន់ឲ្យទៅសាគុណព្រះបងទឹកផងប្រពុតមានរិទ្ធច្រើនណាស់កណ្ដៅនេះរដូវភ្លៀងតាមផ្លូវខួបត្រឹមចកេះក៏មានត្រឹមចកុំក៏មានហូរលះហាមដូចទឹកចំណាយប្រពុតជាម្ចាស់សូមបីតែទឹកជាចពោគ្មានផងប្រពុតមានរិទ្ធច្រើនមានបុណ្យច្រើនដល់ប្រគិននឹងខំឆាន់ឆ្អែតទៅបានសុំទៅដល់បាយគុំបោះពុតបងខ្ញុំព្រះអង្គសុំពរ8ប្រការបានដែរទេពេលនោះព្រះចាំចាត់ថាមានញាណសាខាប្រពុតទាំងឡាយក៏លងតហើយគ្មានតទេបោះពុតព្រះអង្គតណាដែលមិនប្រកបដោយទុះសូមព្រះអង្គទ្រង់ប្រមេត្តាប្រទានញាណសាខាតើញាណចាំបានអ្វីបោះពុតព្រះអង្គចង់បាននៅពរ8ប្រការគឺខ្ញុំព្រះអង្គចង់ប្រគេនលើសម្ពុទ្ធវាសិវាសិកសាដកនឹងមួយគឺសម្ពុទ្ធមួយទៅភ្លៀងអាកណ្ដកទៀនទៀនសម្រាប់ភិក្ខុទូតែម្ដងថ្មីជាមិតាទៀនទៀនសម្រាប់ភិក្ខុដែលធ្វើដំណើរទៅកាន់ទីឆ្ងាយគេលៀនអត្វតទៀនចង់ប្រគេននៅផលសម្រាប់ភិក្ខុដែលមានជំនឿកលៀននៅបឋកភ័ណ្ឌគឺចង់ប្រគេនផ្ដដល់ទៅខុនអ្នកបំរើទៅខុនឈើមួយទៀតគឺភេសជ្ជៈកលៀននៅភេសជ្ជៈប្រគេនស្នំសម្រាប់តែរូបហើយមួយទៀតគឺធវៈយេគូប្រគេននៅយេគូដល់ទៀងរាល់ថ្ងៃបបគឺព្រឹកហើយមួយទៀតគឺសម្ពុទ្ធពុទ្ធកសាដល់សម្រាប់ពួកភិក្ខុនៃភិក្ខុនៃជានន់ព្រះជាដែរទូទឹកស្រាដូចគ្នាណានោះនោះបានព្រះលោកសួរថាមើលអ្នកដែលចង់បានរបស់8មុខនេះយល់ថាមិនតបពុតព្រះអង្គព្រោះខ្ញុំព្រះអង្គត្រឹកមិញនេះធ្វើផតហើយឲ្យទាស័យទៅនិមន្តលោកទៅដល់ឃើញលោកស្រាទាំងអស់ហើយយើងឆាសិតដល់គូអាចារ្យមកប្រាប់ទូបង្គំបកទៅវិញឲ្យទៅមុនតើលោកមកអង្គគ្មាន
សរសៃនៅក្នុងទេវអង្គបុព្វតព្រះអង្គបរោះដែលស្រាមិនសំបើមិនសំប្រកបមិនគួរពិចារណាមើលគួរឲ្យកើតសេចក្តីអៀនខ្មាស់មិនស្អាតដល់សាសនាព្រោះហេតុណាហេតុនោះហើយទើបទូប្រាប់មកគុំជាខ្ញុំសូមឲ្យព្រះអង្គប្រទាននៅពរគឺប្រទានសំសពុទ្ធសម្រាប់មួយទឹកភ្លៀងនេះសំនឹងមកមានរហូតមកធាត់ថ្ងៃមកហើយមួយទៀតអាកណ្ណកៈទៀនពីខុសដែលមកដល់ថ្មីលោកមិនទាន់ដឹងថាមិនដឹងទៅបិណ្ឌបាតអីណាទៅស្រុកណាគួចតតណាអេតណាសមមិនសមលោកមិនស្គាល់ម្ល៉េះឲ្យលោកពិបាកក្នុងការស្វែងរកផ្ន់ម្ល៉េះឲ្យបានជាខ្ញុំគណាទូលង្គមនេះសូមប្រគេននៅផ្ន់សម្រាប់ពីខុសមកដល់ថ្មីឲ្យលោកឆាន់ដល់ឆាន់ទៅលោកថ្ងៃក្រោយទៅលោកស្គាល់ផ្លូវបិណ្ឌបាតអីទៅស្រួលបាត់ហើយឲ្យឆាន់សិនមួយទៀតចាប់កាក់ផត់គឺសម្រាប់ផត់បកគលដែលធ្វើដំណើរទៅកាន់ផ្លូវឆ្ងាយពីខោធ្វើផ្លូវឆ្ងាយវាសិនជាទៅតបាតទេដល់ពេលឃ្លានតបិនបាតនាំបែកថ្ងៃស្មីនឹងឲ្យយឺតយ៉ាវនាំឲ្យលំបាកមិនដឹងទៅបិនណាអញ្ចឹងខ្ញុំកណាសូមប្រគិនផត់សម្រាប់លោកធ្វើដំណើរទៅតាមងនឹងប្រយោជន៍ចិត្តឃើញឲ្យស្រួលក្នុងសាសនាហើយមួយទៀតក៏មានផត់ពីខោឈឺពីខុសឈឺកណ្ណាបើគ្មានអាហារឆ្ងាញ់ឆ្ងាញ់អាពាកកាន់នៅខ្លាំងរហូតដល់អស់ជីវិតបានតែបើសិនជាបានអាហារឆ្ងាញ់ឆ្ងាញ់ទៅនឹងអាចឆាន់កើតហើយអាចសង្កត់នៅវេទនានៃការឈឺចាប់បានមួយទៀតក៏មានព្រះពុទ្ធមកលៀនបឋកភ័ទសម្រាប់ពិខុនៅបម្រើពិខុឈឺកណ្ណាបើពិខុនៅបម្រើពិខុឈឺឡើងទៅរវល់ទៅបិណ្ឌបាតទៅឈ្មោះថាបិណ្ឌបានថែទាំពីខោដែលមានជំងឺនេះផងហើយទៅស្វែងរកផ្ត់អាហារពុជិនយកមកក៏មិនទាន់ពេលវេលានឹងឲ្យពីខោឈឺនេះរឹតតែមានអាភិតថែមទៀតអញ្ចឹងសូមប្រគិនចំណៈបម្រើទៅទៀតចំណៈឈឺចំណៈបម្រើឲ្យវាសពគ្រប់ហ្មងមួយទៀតទលានអភិតជាសូមប្រគិននាំដល់ពីខោដែលមានអាភិតគេថាឈឺប្រមាណក្នុងសាសនាគឺបង្គំខ្ញុំទទួលទាំងអស់ដល់ទៅតាមអតវិខោសំសាសនាវិខោនៃសំទាំងអស់គឺថាខ្ញុំកណ្ដាលលើទាំងអស់មិនគិតតែសំទេគិតតែវិខោទេអតឈឺទាំងអស់ហ្មងហើយមួយទៀតសូមតគេនៅយាគូព្រោះយាគូនឹងមានអានិសង10យ៉ាងដូចព្រះអង្គសម្ដែងនៅក្នុងអន្តកវិន្នក្រៀមចឹងនឹងធ្វើឲ្យចាយនឹងស្រួលប៉ុតទៅស្រួលទៅស្វ័យប៉ុតទៅស្រួលជាដើមហើយម្យ៉ាងទៀតគឺសូមប្រគេននៅឧត្តកសាដកពួកភិក្ខុណីព្រោះភិក្ខុណីក្នុងសាសនានេះ18ក្មេងចេញតបួសកាលណាតបួសទៅងូតទឹកជាមួយនឹងស្រីពេស្យាពួកស្រីពេស្យានឹងស្អាតចំអត់ឡកលើយនៅពាកផ្សេងផ្សេងទៅម្យ៉ាងទៀតបបតព្រះអង្គហើយសត្វស្រីស្រាមិនជាទីស្អាតទេជាទីស្មៅគ្រប់ណាស់ព្រោះហេតុណាហេតុមកហើយបានជាខ្ញុំព្រះអង្គប្រគេននូវសម្ពុតសម្រាប់ពីខោណៃងូតទឹកតាមបឹងតាមទន្លេតាមស្ទឹងទាំងទៅនេះក៏ប្របីវកាបានប្រថាមានយើងឧបាថាចូលនាងយកចោះតថាគតឲ្យហើយហើយតើយើងនឹងឃើញអានិសង្ឃយ៉ាងម៉េចបានវាសមអញ្ចឹងបើប៉ុតប្រងខ្ញុំព្រះអង្គឃើញនេះឃើញថាពីខោទាំងអស់កាលណារដូវចេញវស្សាម្ដងតែងតែធ្វើដំណើរមកកាន់មកគាល់ព្រះសម្មាសម្ពុទ្ធមនោហវិខោទាំងអស់ឯងក៏នឹងសួរដណ្ដឹងដល់ព្រះជាម្ចាស់ថាតើវិខោនេះ
អស់អាយុសង្ខារទៅបើកតិតកើតឯណាពេលនោះព្រះអង្គក៏នឹងព្យាករណ៍ថានេះជាសោតាបណ្ណានេះជាសកតិគាមីនេះជាឋានាគាមីតកើតឯនេះកើតឯនោះនេះជាព្រះអរហន្តបើមុខជាព្យាករណ៍ចឹងហើយកាលណាបើវិខុសទាំងឡាយបានចាំយ៉ាងនេះហើយទូបង្គំជាខ្ញុំនេះបានចូលទៅសួរវិខុសទាំងឡាយថាបបិទ្ធលោកម្ចាស់តើវិខោអង្គនេះព្រះសំពុទ្ធជាកតកើតឯណាហើយដែលចឹងសួរថាតើវិខោទាំងអស់ដែលអស់អាយុសង្ខារមានឆ្លងមកកាន់វត្តក្រុងនៅក្រុងសាវត្ថីទេថាឆ្លងអញ្ចឹងខ្ញុំកណាយល់ឃើញថាវិខោទាំងអស់មកអំពីទិសទាំង8កាលណាមកកាន់ក្រុងសាវត្ថីហើយមុខជាព្រះសំពុទ្ធនោះទៅខ្ញុំខ្ញុំកណាហើយមុខជាប្រើនៅអកនកផតជាដើមហើយទាំង8មុខនេះមុខជាបានហើយដូច្នេះចិត្តខ្ញុំព្រះអង្គកាលណានឹកឃើញចឹងទៅក៏រលឹកនៅទៀនបើទៀនហើយនាំឲ្យកើតនៅបាមកចិត្តសេចក្តីស្រីអរតុនបើស្រីអរតុននេះកើតឡើងហើយបិទ្ធិក៏នឹងកើតឡើងសេចក្តីរីករាយឆ្អែតចិត្តតាមបើសេចក្តីរីករាយពេញចិត្តកើតឡើងហើយសេចក្តីស្ងប់កាយស្ងប់ចិត្តនឹងកើតឡើងដល់ទូសត្វអង្គមជាខ្ញុំគណាកាលបើសេចក្តីស្ងប់កាយស្ងប់ចិត្តនេះកើតឡើងហើយពេលនោះក៏សេចក្តីសុខកាយសុខចិត្តក៏នឹងកើតឡើងសេចក្តីសុខកាយនឹងចិត្តបានស្រួលកើតឡើងហើយចិត្តទូរបស់បង្គំជាខ្ញុំក៏នឹងណោបើដូច្នេះហើយឥន្ទ្រីខ្ញុំឥន្ទ្រីធម៌នីក្តីឬក៏បលក្ខធម៌នីក្តីសំពុជាងកៈធម៌នីក្តីទូរបស់បង្គំជាខ្ញុំក៏ឈ្មោះថាបានចម្រើននេះជាអរិយសម្បត្តិគឺថាព្រះជាម្ចាស់ក៏លោកអនុញ្ញាតត្រឹមនឹងម៉ោងនេះជាលក្ខណៈមួយដែលអស់លោកពុទ្ធបរិស័ទបានធ្វើនៅសពុទ្ធងូតទឹកភ្លៀងទៅជូនដល់ភិក្ខុសាមណេរដែលបានបុគ្គក្នុងព្រះពុទ្ធសាសនាដូចជានៅក្នុងពេលនេះគឺថាមានអានិសង្ឃយ៉ាងនេះហើយម្យ៉ាងទៀតគឺថាបើនឹងបញ្ជាក់អំពីអានិសង្ឃព្រៃតើឃើញបច្ច័យកពុនផងលោកកពុងតាដេដេដេអនុវាដែលដាច់ដល់កពុងដេចឹងទៅឃើញប្រឈមមួយឃើញនោសំពុតលោកដេនេះមិនគ្រប់ទេអនុវាគឺថាខ្វះមិនគ្រប់គ្រាន់នេះដូច្នេះហើយក៏យកសំពុតឈៀងស្មារបស់ខ្លួននេះឧត្រាសង្ខៈសំពុតឈៀងស្មាហ្នឹងក៏យកទៅថ្វាយដល់បច្ច័យកពុនអង្គទៅលោកក៏យកទៅដេទៅកាត់ទៅដេធ្វើជាអនុវាននេះអានិសង្ឃសំពុតត្រង់តែមួយប៉ុណ្ណឹងស្លាប់ពីនឹងទៅបានតែកើតក្នុងឋានតាវតឹងទាំងឡាយបានសេចក្តីសុខក្នុងឋានសួគ៌នោះអស់កាលដូចយូរដល់អស់បុណ្យអំពីឋានសួគ៌មកបានកើតក្នុងត្រកូលអាមាត្យម្នាក់នៅនឹងនគរពុនសីគេថាឆ្ងាយវិក្រមទៅជាប់ប្រហែលជាមួយយុទ្ធដីប៉ុណ្ណឹងនៅសម័យថ្ងៃមួយនៅក្នុងនគរនោះគេលេងអ្នកខត្តរិទ្ធគេថាលេងអ្នកខត្តរិទ្ធដូចជាលេងលបែងចូលឆ្នាំណាដូចតន្ត្រីណាហើយក៏ចង់ទៅមើលនឹងគេឃើញគេទៅមើលដំបងដំបងក៏ទីម្ដាយថាបងប៉ិនអ្នកម៉ែចូលឲ្យសពុតខ្ញុំមួយខ្ញុំធ្វើដំណើរទៅមើលលបែងនឹងគេអ្នកខត្តរិទ្ធម៉ែនោះក៏ឲ្យសពុតសាច់ក្រាស់មួយមកដែលឲ្យមកអត់យកថាទេមិនយកទេសពុតអីចឹងក៏ឈៀតក៏ឈៀតថ្លៃថោកអន់ចឹងចូលគឺមិនចុះទេអត់ស្អាតទេ
មាតាប្រអោកូនឯកូនទៅធ្វើគេដូចស្ដេចស្វែងភ័យណាបានយើងនេះកើតត្រកូលអក្រត្រកូលនៃអន់ចំពុទ្ធដែលល្អជាងនេះក្នុងផ្ទះជាងគ្មានទេកូនអត់ទេមានតែសម្ពុទ្ធក្រាស់ហើយនឹងក្រាស់ជាងនេះឲ្យមានសម្ពុទ្ធសាច់ម៉ត់ជាងនេះមិនមានទេអីបើចឹងខ្ញុំមិនយកទេខ្ញុំយកមកឯងធ្វើដំណើរទៅកម្មទីណាដែលមានសម្ពុទ្ធល្អម៉ែនឹងឲ្យពើកូនថាអូកូនឯងកូនម៉ែឲ្យពើកូនឯងចុះចង់ឲ្យកូនឯងបានធ្វើស្ដេចនគរវិរសីក្នុងថ្ងៃហ្នឹងនោះមិនមែនលេងទេនឹងវត្តដូចជន់វត្តម្ដាយចឹងកូននឹងក៏ធ្វើដំណើរទៅបនដាស់ទឿនដល់បនដាស់ទឿនឲ្យតែដីលើស្មោដាមៀងពលនៅក្នុងក្រុងវិរសីម៉ែឯងដែលខកមុខចិត្តទាំងអស់ពេលនោះស្ដេចក្នុងនគរវិរសីនេះអស់អាយុ7ថ្ងៃហើយពួកអាមាត្យមន្ត្រីទាំងអស់គេរៀបចំសរីរៈហើយក៏រៀបចំបោះសាវកទិនដោយរដ្ឋដាក់សេះយ៉ាងគល់ធ្វើដំណើរទៅផ្សងរើអ្នកមានបន់ហើយសេះនឹងចិត្តទៅដើរដើរដើរទៅតែជួបនឹងបរិសហ្នឹងវិលនៅនឹងដងដើរប្រតិសិន3ជុំឈប់ងក់ត្រឹងគ្រប់នៅតែហ្នឹងពេលនោះបរោហិតដឹងផ្លែតៃនេះប្រហែលជាអ្នកមានបន់ច្បាច់របស់យើងហើយចាប់បើកមើលជើងបើកទៅឃើញលក្ខណៈសម្បត្តិជាស្ដេចក៏នាំគ្នាប្រគំដោតន្ត្រីទៅហឹងភ្លាមក្រេវឡើងឯនោះភញពរិនអាចធ្វើអីនឹងថាបបពុតប្រសម្បត្តិទេលោកជាបរិជាតិនៃខ្ញុំហើយនេះចុះស្ដេចអ្នកទៅណាហើយស្ដេចរបស់យើងអាចស្ដេចទូប្រមគំទាំងឡាយលោកអស់អស់អាយុ7ថ្ងៃហើយតើកូនប្រុសកូនស្រីមានដែរទេអត់ទេមានតែកូនស្រីកូនប្រុសមានទេអើបើចឹងអបិស័យចុះអបិស័យហើយក៏អបិស័យធ្លៀងមួយរំពេចជាមួយនឹងកូនស្រីស្ដាច់ណែឯងហើយក៏យកសម្ពុទ្ធដល់ទុនដែលមានតម្លៃ1000កហបណាគឺថាយកមកស្វាយដល់ព្រះជាទៅមិនយកទេមើលឲ្យកសៀវទឹកនេះមកកសៀវល្អនេះមកដល់ដើរជ្រួយមកជ្រួយទឹះទឹះសម្បួនជ្រួយតាគឺថាដើមកັບប្រព្រឹត្តដោះឡើង8ដើមភ្លាម14 32ដើមហើយដើមឈើនោះសូមពុទ្ធបរិស័ទទៀតថាគឺជាដើមឈើទឹកកន្លែងនោះសម្រាប់សម្រាប់នៅគ្រឿងអភរណៈសម្លៀកបំពាក់អលង្ការគ្រប់យ៉ាងបើជនណាចង់ស្លៀកគឺទៅយកតំដើមឈើនឹងទេមិនបាច់ចាំទិញដូរទេព្រះជាអង្គនោះឈ្មោះថាប្របាទនុនតរាជហើយក៏យកសម្ពុតមួយមកស្លៀកសម្ពុតទឹកមួយយកមកពៀននីហើយឲ្យគេដាក់ប្រកាសហៅប្រាប់មហាជនក្នុងដែនព្រានសីទាំងអស់ថាអ្នកទាំងអស់គ្នាចូលប្រាប់មហាជនទាំងអស់ឲ្យលែងនាំគ្នាដាំកបាសកុំលវល់ពីត្បាញកុំលវល់ពីលបិបោះឲ្យឈប់ទៅថ្ងៃទៅឲ្យនាំគ្នាមកយកទៅសម្ពុទ្ធស្រាប់អំពីយើងទៅនគរព្រានសីហាក់ដូចជាដែនឧត្តរកោរស៊ីយ៉ាងចំណោះក្នុងសម័យនោះដល់សម័យថ្ងៃក្រោយដល់សម័យព្រះយើងនេះនន្ទរាជនឹងបានក្លាយមកជាព្រះមហាកស្សបៈហើយចំណែកនាងនឹងក៏ថាផត្តកាពេលាណីនឹងបានមកផត្តកាពេលាណីពិខុណីហើយក៏សម្រាប់អរហត្តទាំងអស់គ្នាទៅនេះបើចឹងនេះឲ្យឃើញថាអានិសង្ឃអានិសង្ឃសម្ពុទ្ធបែបបកុលបុជានេះវាជាឧបនិស្ស័យសម្រាប់បានត្រាស់ដឹងនូវធម៌គឺសច្ចធម៌ដូចជា
ក៏ដំពីនឹងទីបំផុតបានជាមហាកស្សបៈជាប្រខេណាស្រត់ជាប្រអរហន្តនិងអានិសង្ឃមួយហើយម្យ៉ាងទៀតលក្ខណៈចូលកាន់ប្រវត្តិសាស្ត្រនេះគឺមានសេចក្តីតាក់ទងគឺថាលំអានមួយគួរឲ្យយើងធ្វើការពិចារណាដែរនៅក្នុងសម័យពុទ្ធកាលពេលរដូវចូលអស្សាម្ដងម្ដងគឺជន់ពីក្រមមិនដែលប្រមាទទេភិក្ខុសង្ឃក្នុងសាសនាក៏ជាអ្នកមិនប្រមាទឧបាសកឧបាសិកាទាយកទាយិកាជាទានបតីជាម្ចាស់នៃទានក៏ជាអ្នកមិនប្រមាទតែតែធ្វើបុណ្យសន្សំកុសលទាំងអស់គឺឧបាសកឧបាសិកាជំនាន់នោះគេធ្វើបុណ្យមួយគេហៅបុណ្យបវរណាបច្ច័យបួនហើយចូលវស្សាហ្នឹងគឺថាចំសិទ្ធិណាគេមានទៅស្ដេចគេមានទៅគេធ្វើបុណ្យបវរណាបច្ច័យបួនមកគឺជាវបច្ច័យបណ្ឌបត្តិបច្ច័យសនាសនៈបច្ច័យព្រានអធិជ្ជបច្ច័យឲ្យលោកគង់ចាំប្រវត្តិនេះឯងគឺថាបកៀនជាពលប្រើសំឲ្យលំបាកបកៀនចិនហាន់ឲ្យឆាន់មិនឲ្យលំបាកព្រោះដូវព្រៀងវាពិបាកបិណ្ឌជួនបានជួនអត់ជួនលទឹកជួនលិចជួនលំមកឲ្យល្អតមុខល្អទៅក្រៅលំបាកដៃបណ្ឌបានបាសបាសាងការចំណន់នោះក៏ចាប់ធ្វើបន់នឹងមកគឺតោកជួសជុលតោកកត់វិហារសាលាឲ្យបានចិត្តមិនឲ្យលិចមិនឲ្យលងនឹងសិទ្ធិតពុទ្ធបរសាហើយភារកិច្ចហ្នឹងគឺថាបិទបាំងវិហារជួសជុលកត់តូចកត់ធំតោកតូចតោកធំតាមសង្គមព្រោះគឺលោកមានតុកមានតាំងមានកន្លែងដើរចង្ក្រមមានកន្លែងអង្គុយឆ្ងាយកន្លែងអង្គុយយប់សពសារពើទាំងអស់ព្រោះគឺលោកដើម្បីឲ្យព្រះអង្គធ្វើនៅសមណធម៌នឹងទី1មួយទៀតហើយបើគេនៅភេសជ្ជៈពេលដែលមានអាពាធម្ដងម្ដងនឹងគេហៅថាបិណ្ឌបវរណាបច្ច័យបួននៅក្នុងសម័យពុទ្ធកាលនឹងគេអាចធ្វើចំណន់នងដល់បន្តនឹងចំណន់យើងនេះវាអត់ទៅរួចទេណាវាបានតែម្ដងមកកាលម្ដងមកកាលតែវាមានជាប់លក្ខណៈមួយគេហៅបិណ្ឌជុំបិណ្ឌបានកលាស់ខែដែរបានកលាស់ខែហ្នឹងពុទ្ធបរិស័ទមកធ្វើបិណ្ឌនោះលោកសោតធរនឹងចំកោសោតច្រើនវិញយ៉ាប់ឆាន់លែងចង់នឹងកើតទៅទៀតកលខែកុំវល់បាលពុរតែខ្លាំងហ្នឹងដូចថាកលខែបានជាប់កលខែដែរពួកយើងវាទន់តិចតែវាមិនរួចម្ចាស់លែងម្ចាស់កើតទៅរួចមួយថ្ងៃទៅម្ចាស់លែងម្ចាស់កើតរួចមួយថ្ងៃទៅកលខែឃើញនៅសល់នឹងបន់ជុំបន់នឹងវាខ្លាចមកតែយូរយូរគឺសម័យព្រះកាបន់មកហៅថាបន់ពវរណាបច្ច័យមុនតាមរាប់បច្ចុប្បន្នក៏ខ្លាយទៅបិណ្ឌជុំបិណ្ឌកលះខែទៅនឹងធ្វើតទីមកបានគ្រប់3ខែ12ខែកលះទៅហើយលោកទៅបិណ្ឌបានទៅទៅកលះខែប្រធានចង្ហាន់ឆាន់ធម្មតានឹងជំនាន់សម័យពុទ្ធកាលគេថាធ្វើបិណ្ឌចឹងហើយខាងវិខោសង្ឃនេះគេថាចូលវស្សាយោនិយាយប្រឹងត្រង់ណាចឹងហើយព្រះអង្គហាងប្រសង់វិញនៅក្នុងសាសនាយើងមានធរៈពីរគន្ធៈតរៈនិងវិបស្សនាតរៈគន្ធរៈគឺរៀនច្បាស់វិបស្សនាតរៈគឺរៀនសន្និបាតខាងវិបស្សនាហើយបញ្ហាពីរហ្នឹងតកតងនីពុទ្ធសាសនាពីកោសំតបួសឡើងហើយត្រូវតែរៀនសូត្រត្រូវតែប្រណិបាតណាគឺគន្ធតរៈហ្នឹងគឺផ្នែកខាងវិជ្ជតេសិក្សានៅ
កពីនីការនៅបល័យនៅវិន័យសពសារពើទាំងអស់នោះឲ្យបានចេះបានដឹងអំពីការប្រព្រឹត្តមិនខុសមិនយ៉ាងមិនត្រូវត្រត្រង់ឲ្យចាំលោកមានអង្គតស្សហេរណានត្រត្រង់មនវងគេហៅថាអុកហេត្វាអុកហេត្វារៀនរៀននៅពុទ្ធវចនៈដល់រៀនហើយហេរណានត្រត្រង់តស្សហេរណានត្រត្រង់នៅពុទ្ធវចនៈនោះមនវងតែងតែងរៀនស្ដាប់ហើយត្រត្រង់ត្រត្រង់បានន័យថាអវចាំរហូតកុំឲ្យភ្លេចវិន័យណាដែលព្រះអង្គបានសិក្សាហើយអំពីសំណាក់គ្រូវិន័យនោះមិនឲ្យភ្លេចវេយ្យាករក្តីបល័យក្តីដែលព្រះអង្គសិក្សាអំពីក្នុងសាលាហើយគឺត្រូវតែត្រត្រង់បានន័យថាសាសោតអសាររំលឹកសាសោតទៅសោតមកវិលទៅវិលមកធ្វើយ៉ាងម៉េចឲ្យចាំហើយមួយទៀតគឺថាកថាណังសំដែងប្រាប់ជនដតីប្រាប់ជនដតីឲ្យជនដតីដឹងបានចេះបានស្គាល់បានហើយមួយទៀតវេជ្ជណังបង្រៀនជនដតីនេះការតន្ទិញការរៀនការត្រត្រង់ការសំដែងហើយនឹងការបង្រៀនហៅថាកនថតរៈនឹងកនថតរៈគឺនៅត្រត្រង់ច្បាប់ត្រត្រង់កុពីហ្នឹងបានបន់ច្រើនបានអានសង្ឃច្រើនណាអ្នកត្រត្រង់នៅប្រាសបរិយ័នហើយម្យ៉ាងទៀតមានគុណបំណាច់ល្អណាកាលណាបើសិនជាភិក្ខុសង្ឃទាំងអស់ចេះច្បាប់កុពីដីកាគ្រប់គ្រាន់ដល់ទៅប្រតិបត្តិងាយទេងាយទេស្រួលទេព្រោះឲ្យប្រកឆ្លងផ្លូវឯជ័យអើយតែអញ្ចឹងនៅតែដើរទៅលះហើយដើរត្រង់ទៀតព្រោះនៅដឹងផ្លូវដើរត្រង់ឲ្យឆាប់ទៀតបើមិនដឹងអានោះស្ទាបដើរស្ទាបបើមានអ្នកដឹកដៃវាចេះតែដល់ហើយព្រោះគេដឹកតែបើគ្មានគេដឹកដៃធ្លាក់ឈួរធ្លាក់អូធ្លាក់ស្ទឹងដល់ទៅអង្គុយធေါ်មិនមែនធေါ်ថាធေါ်ដល់ធေါ်ថាមិនមែនធေါ်នឹងគ្មានអ្នកដឹកដៃអានឹងគេធ្លាក់ស្ទឹងធ្លាក់ឈួរហើយអញ្ចឹងបានការចេះនៅប្រាសបរិយ័តគឺជាគុណបំណាច់មួយនៅក្នុងពុទ្ធសាសនាដោយជាព្រះអង្គខំប្រឹងរៀនពុទ្ធបរិស័ទទាំងឡាយខំប្រឹងប្រទុំចង្ហាន់បណ្ឌបាគឺឲ្យព្រះអង្គបានចេះបានដឹងសព្វសារពើលោកអាចារ្យខំប្រឹងជួយខ្វល់ខ្វាយបង្រៀនសិស្សានុសិស្សតើត្រូវទៅនៅប្រាសបរិយ័តនឹងមួយទៀតវិបស្សនាសុរៈនឹងខាងនេះងងខាងលោកជីលោកតាអ៊ំចាស់ចាស់យកសពៈសទាននេកមាសឬសមកណាត់ចឹងទៅហើយខំប្រឹងសម្អិតសម្អាងនៅសិល5សិល3សិល10សិល4ឲ្យបរិសុទ្ធសិលបរិសុទ្ធហើយក៏ខំប្រឹងពួនសំណក្នុងទីស្ងាត់អប់រំចិត្តចម្រើនបញ្ញាឲ្យឃើញការអស់ទៅសូន្យទៅក្នុងអត្តភាពនេះចាប់ពីចុងសតវត្សជើងរហូតដល់បានសម័យសោតតាសកទានាគិរហន្តនេះជាផ្លូវមួយហៅថាវិបស្សនាតរៈអញ្ចឹងផ្លូវពីរហ្នឹងឯងគ្រាន់តែមួយប្រនិបត្តិមួយសំដែងចេញនេះប៉ុន្តែធរហ្នឹងធរតែមួយហ្នឹងធរដើមតែមួយហ្នឹងកាលណានៅក្នុងចិត្តក្នុងកំណត់វមូលនៅខាងក្នុងហ្នឹងអាហ្នឹងគេហៅវិបស្សនាតរៈហើយប្រនិបត្តិនេះ
បើចេះដឹងយល់ស្រាស់ដឹងស្គាល់ហើយតាំងនោមចេញទៅសំដែងប្រាប់គណតីហ្នឹងវាចូលទៅក្នុងគន្ធតរាយនេះគន្ធតរាយវាវាយតែអញ្ចឹងប៉ុន្តែកុំឲ្យទាស់គ្នាណាតើទាស់គ្នាតាំងខុសទៅវិញណាកុំឲ្យថាអញ្ញាអ្នកវិបស្សនាមួយថាអញក៏អ្នកគន្ធតរៈដែរអានឹងកើតទេទាស់គ្នាមួយថាឯងនឹងបានធម្មតាឃើញឯងមួយថាឯងនឹងបានធម្មតាចំនឹងឯងធ្វើកើតបានចំហើយនឹងចំថាអញមិនធ្វើកើតអញថាកើតឯងថាមិនកើតអញ្ចឹងបានជាមានរឿងឈ្លោះគ្នាចំណងព្រះមានណាគេហៅប្រធារៈពីរព្រះអង្គវិបស្សកៈវិខោហើយនឹងកន្ធតរៈវិខោលោកពីរព្រះអង្គនឹងលោកពួកម៉ាសម្លាញ់គ្នាទេដងដៃមិត្តភ័ក្ដិនៅក្នុងកំពីធម្មបទភាគ1ត្រង់រឿងទី14ឃើញណាព្រះអង្គព្រះទៅជួបភាគ1ពីដើមជាពួកម៉ាជាសម្លាញ់នឹងគ្នាទេពីព្រះអង្គនឹងប៉ុន្តែមកអង្គចាស់មកអង្គក្មេងដល់ពេលទៅបួសបួសទៅស្គប់មុនព្រះសម្ដែងអំពីរឿងបញ្ហាសាសនាតរៈទាំងទីព្រះអង្គខាងបីក្មេងលោកថាខ្ញុំកណាខ្ញុំព្រះអង្គរៀនច្បាប់ហើយអត់ទាន់ធ្វើកម្មដ្ឋានទេព្រោះនៅវ័យឲ្យរៀនបានហើយចំណែកព្រះអង្គដែលចាស់វ័យចាស់លោកថាខ្ញុំកណាចាស់ហើយចិត្តរៀនកម្មដ្ឋានចាស់ដូចលោកអ៊ំថ្ងៃហ្នឹងណាចាស់ចាស់ក្បែរខេមហើយដល់ពេលតារៀនទៅបងលោកចូលព្រៃទៅខាងលោកតាចាស់ចូលព្រៃបាត់ទៅឯនេះខំប្រឹងរៀនរៀនទៅគេថាត្រត្រង់រៀនត្រត្រង់អាចសម្ដែងអាចប្រាប់បានបានសិស្សនឹងជ្រើនរយអានកូនសិស្សនឹងជ្រើនរយទៅជាអាចារ្យបត្រៃវដកអាចារ្យបល័យអាចារ្យវិន័យទៅខាងបត្រៃវដកទៅសិស្សសានសិស្សច្រើនពួកហើយចំណែកខាងលោកតាដែលចូលទៅក្នុងព្រៃអភិខោដែលជានៃរອບអានវិបស្សនាចូលទៅក្នុងព្រៃលោកខំប្រឹងចម្រើនទៅលោកក៏បានអរហន្តទៅសម័យថ្ងៃក្រោយមកមានវិខោ500អង្គទៅទីពឹងទៅ500អង្គទៅរៀនជាមួយនឹងសំណាក់គ្រូខាងវិបស្សនាលោកអស់ហើយអស់មានវិន័យអស់អីហើយបាទពេលសម័យថ្ងៃក្រោយមកវិខោទាំងអស់ជាសិស្សសាណសិស្សហ្នឹងមកស្វែងគុំព្រះព្រះអង្គជាឧបជាជាអាចារ្យប្រធាននៃអវសោទាំងឡាយអ្នកធ្វើដំណើរទៅកាន់វត្តវិញទៅស្វែងគុំព្រះហើយទៅស្វែងគុំអសិទ្ធិមហាសាវក80អង្គផងហើយទៅសួរសុខទុក្ខលោកអាចារ្យបល័យដែលជាសម្លាញ់របស់ខ្ញុំកណាផងទៅហើយដល់500អង្គទៅដល់ស្វែងគុំព្រះស្វែងគុំព្រះទៅស្វែងគុំសាវក80អង្គស្វែងគុំហើយទៅតែស្វាយគុំសំសួរសំទុកអាចារ្យនោះថាបើប៉ុនលោកម្ចាស់នោះឧបជារបស់ខ្ញុំបានសំសួរសំទុកផ្ដាំមកសួរឧបជាឈ្មោះអីលោកដែលត្រូវជាសម្លាញ់នោះរៀងស្មឺម្ដងតែសួរឡើង3ដងនឹងការថយចំណែនហើយលោកចេះមែនប៉ុន្តែលោកអត់បានអប់រំចិត្តហើយចិត្តវាស្រេចតាមអារម្មណ៍នេះលោកនេះសំបីតែគៀថាសំតែមួយគៀថា4បាទมันអាចសម្ដែងបានធ្វើចំមានសិស្សឯច្រើនណាស់តែមើលតែថ្ងៃណាមកអញកាច់មុខកូនសោះឲ្យខ្មាស់ពីម្ដងនៃការកំដឹងផ្លែតមករបស់អញ្ចឹងអញចាំច្រើន
ហើយដល់ពេលសម័យថ្ងៃក្រោយមកវាខោតែជាសម្ាញ់លោកធ្វើដំណើរមកលោកជាប្រារហន្តលោកទុកបាទទុកអីនៅកន្លែងសម្ាញ់ឲ្យស្លាប់រាប់ដងនាំមកសឹងតែនឹងចូលមកហើយវាខោជាសម្ាញ់នោះម្ដងនេះអត់មានចោះមកទទួលមកគ្រប់អីទេយកសាមណេរតូចតូចឲ្យមកស្វែងគុំមកទទួលជូនឯងហ្នឹងតើឯងហ្នឹងជាអាចារ្យមិនត្រូវទៅស្វែងគុំអីទេលោកតែលែងចេះស្វែងគុំម្ដងតាមតនចេះចេះស្វែងគុំសត្វដល់ចេះលែងចេះស្វែងគុំឡើយឡើងតិចត្មងហើយដល់ពេលអញ្ចឹងដល់លោកនេះចេះទៅស្វែងគុំព្រះសត្វឡំវិញនៅពងស្ញាស្អាតអញពេលនេះអញកាច់ណាកាច់បំបាក់មុខមុខកូនសើនឹងឲ្យខ្មាស់ពីឲ្យដឹងថាមើលកូនសើនឹងទៅទីពឹងរស់ឡើងងុំបែបហ្នឹងដាក់កន្លែងអង្គុយស្រួលធំតោបច្ឆាវសច្ចនីសាកឆាធោពេលនោះព្រះជាម្ចាស់លោកដឹងផ្លែដឹងដល់អស់ព្រមវាន់ទៅជុលនឹងថ្មឲ្យតាបើសិនជាតថាគតមិនស្រោទៅទេពីខោកដែលជាអ្នកគេហៅកន្តរៈខែនឹងទៅធ្លាក់នរកក្នុងពេលនេះឯងព្រោះឲ្យព្រោះចិត្តអកុសលរបស់ខ្លួនចង់ចាញ់ចង់ឈ្នះនឹងវិបស្សនានឹងវិបស្សនាត្រាប់ខែហើយដល់ពេលនោះព្រះអង្គផ្លិតទៅដល់មកគេរៀបចំឲ្យកុសលមកខាងមកខាងរៀងខ្លួនចាំមើលគ្រូអង្គដូចមន់ជុលនៅចំកណ្ដាលចាំមើលគ្រូខាងណាឈ្នះខាងណាចាញ់ហើយមកខាងមកខាងស្អកចាក់អាកាន់ជើងគ្រូហើយពេលហ្នឹងគ្រូខាងណៃល្អម្ដងគ្រូអញនេះអានឹងម្ដងគ្រូអញនេះនៅតែខនបើចាឲ្យលោកវត្ថុជនដឹងម្ដងព្រះទៅដល់ភ្លាមវិខលទាំងអស់ឃើញព្រះអើឃើញព្រះក៏ផ្លែទទួលព្រះអង្គអង្គលោកចាប់សួរមកសួរប្រស្នាសួរប្រស្នាលោកអត់មានសួរអំពីកងខពួក1ពួក2ពួក3ពួក4ពួក5ពួក10ឯណាវិន័យមានខណ្ឌកណ្ណអត់ទាំងអស់ព្រះអង្គលោកសួរថាមើលលោកវិខលទៅទុំគាត់ណាត់ព្រះតើឈានដូចម្ដេចការកាលឡើងនៃឈានដូចម្ដេចមានអារម្មណ៍ដូចម្ដេចចិត្តប្រព្រឹត្តទៅដូចម្ដេចលោកនោះលោកមណាលធ្វើលោកដូចថាកំប៉ុងទៅដោះគោឬសូត្រឹមតែចេះដឹងនិយាយតែកំប៉ុងទៅដោះគោទៅដោះគោយកប៉ុន្តែមិនដឹងមានចិត្តអ្វីអត់ម្ល៉េះលោកអត់ឆ្លើយបានបកទៅសួរខាងវិបស្សនាតរៈបុគ្គលម្ដងសួរតាមើលពីហោបឋមឈានដូចម្ដេចមានអង្គប្រមាណកើតឡើងយ៉ាងម៉េចលោកដាក់រាវលោកផ្លូវនោះលោកដើរដែរបងឲ្យពរម្ដងសួរតាំងវិឈានសមាបត្តិទល់វិបស្សនាឆ្នាក់មគ្គឆ្នាក់ផលរហូតឯខោនៅត្រូវត្រង់គន់ថាតរៈសុំបីត្រឹមតែនិមတ်មិនបានឆ្លើយផងគឺឆ្លើយមិនរួចតទៅសោះហើយម្ងឆ្លើយបានរួចបងឲ្យពរបានវិខោទាំងអស់នាំគ្នាចំណែនគ្នាថយព្រះអឺព្រះមិនធំថៅទេហ៎តែចាំជិះនោះសង្ឃុំអាចារ្យឯងចេះកគូកដីនិយាយបានថ្ងៃវងងាយកំអោទៅឲ្យពរមួយម៉ាត់តែកាន់ជើងមនុស្សអីមិនដៃឯងប្រឡែងមួយម៉ាត់អញ្ចឹងព្រះអង្គទៅលើកទូសព្រះអង្គទៅបានព្រះសម្ដែងនៅខាងងាយគូបានដែលជាអ្នករសារនគរតែមិនស្គាល់នរសជាតិនៃតបគូយ៉ាងណាចំណាយពីខោនត្រូវត្រង់ច្បាប់ទៅតាមប្រពៃនេះតថាគុណតែមិនដឹងរសជាតិនៃសម្មញ្ញផលដែលខ្លួនកើតអំពីការរៀននោះយ៉ាងនោះទេដូចនេះចំណាយពីខូចជាអ្នកមិនបានចាំមែន
មិនបានចេះធ្វើមែនប៉ុន្តែបានធ្លូកំចាត់បងរិកៈទុសៈអ្នកបងមិនចេះវិផុតស្រឡះអ្នកក្នុងសាសនាថាគុណលោកថាហ្នឹងលោកសំដែងពីនឹងຕົកទេតសើដូចគ្នាទេតសើប៉ុន្តែលោកຕົកຕົកខាងមកខាងពើក្នុងខ្លាំងទេព្រមថាថាមកហ្នឹងគេថាសួរឯងសួរទៅអស់ជើងកពីហ្មងព្រះអង្គលោកຕົកព្រះអង្គຕົកដើម្បីបញ្ញាផ្នែកខាងលោកកណ្ណតរៈនោះឲ្យដាក់មានះហើយព្រះគិតថាអញ្ចឹងវិញបើសិនជាលោកម្ចាស់ទាំងពីរអង្គជួបគ្នាព្រះជាម្ចាស់លោកឲ្យគិតអញ្ចឹងឲ្យទៅសើដូចគ្នាបើលោកកណ្ណតរៈជួបលោកវិបស្សនាជួបថាបបិទ្ធលោកម្ចាស់លោកម្ចាស់នេះចំជាប្រសើរហើយខ្ញុំគ្រាន់តែបាននិយាយបានថាទេតែត្រង់ទៅរសជាតិនៃធម៌របស់ព្រះពុទ្ធយ៉ាងម៉េចខ្ញុំព្រះអង្គអត់ដឹងទេលោកម្ចាស់ពិតមែនដែលចេះមិនចេះនិយាយចេះថាតែលោកម្ចាស់អាចប្រនិបត្តិអាចតម្កល់ចិត្តនិងចិត្តផុតឆ្លាស់បានអ្នកទៅសើលោកវិបស្សនាតាំងលោកវិបស្សនាទៅសើលោកគន្ធតរៈវិញទៅសើតបពិតលោកម្ចាស់ខ្ញុំពិតមែនឃើញមែនតែខ្ញុំមិនអាចដឹងថាតើធម៌នោះយ៉ាងម៉េចទេលោកម្ចាស់ទើបចេះសម្ដែងចេះប្រាប់គួរនឹងទីពឹងដល់ខ្ញុំលោកម្ចាស់អាចថែទាំនៅប្រពៃនេះរបស់ប្រពន្ធវចនៈរបស់ប្រពន្ធអាចញាស់សាក់ញ៉ាំងសាសនារុងរឿងបានណែលោកទៅសើណាលោកឲ្យយើងជួបគ្នាឲ្យនិយាយអញ្ចឹងកុំឲ្យថាអញជាអ្នកវិបស្សនាអញជាអ្នកសមាធិកុំឲ្យយើងគិតអញ្ចឹងឲ្យទៅសើទៅទៅសើមកនេះហើយលោកខែវសានលោកប្រនិបត្តិបានផលច្រើនណាស់នេះបានផលច្រើនណាស់ហើយកងទាំងពីរនេះកណ្ណតរៈនិងវិបស្សនាតរៈកងទាំងពីរនេះទៅប្រព្រឹត្តទៅគឺថាដូចរត់អញ្ចឹងដូចរត់អញ្ចឹងកាលណាមានកងមកខាងទៅមួយរួចទេអ្នករៀនកម្មដ្ឋានបើមិនចេះច្បាប់មិនងាយរត់ត្រូវឃើញទេអត់ងាយរត់ត្រូវឃើញទេតាមស្រួលនឹងធ្វើធေါ်ទៅឃើញព្រះនិព្វានឥឡូវហ៎អញបានទៅដល់និព្វានមានប្រសាទមានវិមានមានព្រះនិយាយមានទេសនាមានសាវកមេធំធំបដ ாய் ថាបានទៅដល់និព្វានបដ ாய் នឹងហេតុអីហេតុតែមិនចេះច្បាប់ហើយក៏ចាំយកនំនំងហើយយកមកនិយាយទៅឡើងទៅស្័យកោតគ្នាផ្អើលហើយថាធေါ်ទៀតបាទឃើញរូបធម៌ថាជាអរូបធម៌ថាក៏ជាធម៌ដែរហើយដើមមកនិយាយជាមួយគ្នាតាំងឡើងតែស័យក៏ខឹងគ្នាក៏ធម៌ដែរធម៌ដែរខឹងក៏ធម៌តែចេះក៏ធម៌ឡើងតែស័យក៏ធម៌ធម៌ទាំងអស់ចេះតែធម៌បានអស់នេះវិបត្តិមកពេលមិនចេះនៅប្រះបរិយ័តណាចឹងតែអត់ចេះប្រះបរិយ័តអត់ងាយត្រូវឃើញនេះអញ្ចឹងបានជារៀនកម្មដ្ឋានេះបើមិនចេះច្បាប់ខ្លួនឯងទេត្រូវមានអាចារ្យត្រូវមានអាចារ្យ5ដឹកដៃកੰតតាំងធ្វើអាចារ្យម្នាក់ឯងអត់ទៅរួចទេអមឃើញទេជួនកាលយើងមិនដឹងយកវិបស្សនូថាវិបស្សនាណាលោកតកិតមិនដល់លែងឈានចម្រើនវិបស្សនាផ្លាយជាវិបស្សនូគឺថាតែធ្វើធាត់ទៅឃើញវិបស្សនូហ៎ដល់ហើយវិបស្សនូតាំងមិនចម្រើនវិបស្សនាបើអញ្ចឹងវិបស្សនូក៏វិបស្សនាក៏គ្មានចាប់បដោយអត់ទៅទេនេះអានឹងមកជារឿងមិនដឹងដោយបកលខ្លាចផ្លូវហើយខ្លាចខ្លាផ្លូវនឹងដើរទៅត្រូវជួបខ្លា
ប៉ុន្តែបើចេះតែដើរទៅខ្លាមិនស៊ីទេកុំឲ្យតងាហើយដល់ខ្លាយខ្លាមហៀនដើរបើអញ្ចឹងខ្លាក៏មិនជួបទីបំផុតនៃការដើរក៏មិនជួបខ្លាយបស្សនុអត់វិបស្សនាបើអញ្ចឹងទៅពៀនអត់ដល់ដូចគ្នាព្រោះអត់ទៅខ្លាចវិបស្សនុអាហ្នឹងវាចឹងខ្លាចចឹងបានថារឿងបញ្ញាតែអ្នករៀនបាលីបើសិនជារៀនហើយកុំឲ្យជាប់កុំឲ្យមកចិត្តនៅត្រឹមតែប្រាស់បរិយ័តត្រូវងារទៅរកកម្មដ្ឋានបើសិនជាអត់បានធ្វើកម្មដ្ឋានព្រះបន្ទូព្រះលោកបន្ទូហើយនៅឋានៈឯងនេះចំអើយអ្នកនឹងចំជាអ្នកស៊ីឈ្នួលតថាគតមែនលោកបន្ទូលោកបន្ទូថាពេខុទាំងឡាយនឹងអ្នកស៊ីឈ្នួលតថាគតគ្រាន់តែបានចាំពាក្យតថាគតហើយរស់បានបច្ច័យបុណ្យពាក្យឈ្នួលគេបោះជាជីវៈបណ្ដាសេនាសនៈលៀនទេវជ្ជៈនោះបន្ទោសទៅទៀតអញ្ចឹងគឺមិនដឹងដើម្បីកុំឲ្យបន្ទោសទី1យើងរៀនបាប់សិល5សិល3សិល10រៀនចម្រើនកម្មដ្ឋានរៀនច្បាប់រៀនរិសពសារពើបលីរៀនបលីចេះអស់ហើយតាំងទៅអង្គុយទៅសន្និបាតអ្នកណាធ្វើប៉ុណ្ណឹងបានហួយខ្លួនហួយខ្លួនណាព្រះអត្តបទោនេះព្រះសរសើរលោកថាលោកសរសើរណាស់សរសើររៀនក៏សរសើររៀននេះដើម្បីរលាស់ខ្លួនដល់ទៅប៉ុណ្ណបត្តិក៏សរសើរទាំងអស់ហួយខ្លួនណាអញ្ចឹងនៅក្នុងវត្តយើងនេះមានទាំងអស់គឺលោកយាយលោកតាផ្នែកខាងគន្ធតរៈមានវិបស្សនាតរៈមានហើយព្រះអង្គខាងពេខោសាមណេរក្នុងវត្តសវណ្ណវតីនេះមានទាំងវិបស្សនាបកុលនឹងក៏មានគន្ធតរៈបកុលក៏មានព្រះអង្គវ័យក្មេងលោកខំប្រឹងរៀនបាលីលោកចាស់ខំប្រឹងចម្រើនកម្មដ្ឋានពលមានទាំងអស់ម្ល៉េះហើយចេះទៅស្រួលហើយប៉ុន្តែអត់ទេក្នុងវត្តនេះមិនដែលឮសូរថាទាស់គ្នារឿងនឹងទេអត់គឺតែល្អគឺតែប្របីហើយលោកយាយលោកតាក៏ឃើញទៅស័ក្តិស្រាមទៅមុខយើងស្រួលណាយើងស្រួលហើយអញ្ចឹងការរៀបចំព្រះពុទ្ធសាសនាឲ្យមានបែបបត់គេថាទាំងគណតរៈនិងវិបស្សនាតរៈនេះក៏ឃើញទៅបីនេះគ្រាន់តែបញ្ជាក់អំពីកិច្ចការសាសនាដែលមានព្រះពុទ្ធជាម្ចាស់ចាំវាសានឹងមែនដល់ខ្លះចាំវាសាមែនណាមានយល់ដល់ប៉ុណ្ណាទៀតណាទៅចាំទៅទៀនណាគឺធ្វើទៀនធំមួយហើយអុចអត់ឲ្យរលត់ទេបើសិនជាចង់ឆ្លាស់អីគេគាត់ទៅអុចទៅចាំតាទៀនឲ្យអុចទៀននឹងហ្មងអត់មានចាំធေါ်ចាំវិន័យឯងទៀននឹងគេថាទៀនវាសាតើលត់ដាច់វាសាឲ្យយល់ហ្នឹងដល់ត្រូវការវិថាជាគៀងបិទអញ្ចឹងដល់ពេលត្រូវការផ្លាស់ផ្លាច់ផ្លុតតើអុចមួយសិនដល់អុចមួយហើយទៅផ្លុតនោះធ្វើជាគៀងមួយបាត់អុចទៅវិញកុំឲ្យដាច់វាសាកុំឲ្យដាច់វាសាអញ្ចឹងគេហៅចាំទៀនវាសាមែនចាំទៀនធូបអ៊ីមែលហេពីបទូតាហ្មងចាំសេចក្តីពិតមែនអញ្ចឹងទេមែនអញ្ចឹងទេគឺថាអ្នកធ្វើអ្នកចាំទៀនវាសាសុទ្ធតែជាពាក្យបញ្ហាលោកចារគេចេតាមពិតនេះគឺការទំនុកអង្រងនៅបច្ច័យ4ក្នុងវាសាវិកុសំបណ្ឌិតសមាធិបញ្ញានឹងបានឈ្មោះថាជាអ្នកគ្រប់ប្របត្តិតាមផលតាមន័យនៃនេះទេមានស្មាតតជួនអញ្ចឹងអញ្ចឹងបានថានេះជាបញ្ហាមួយដែលយើងបានយល់អំពីកំណើតវាសាកំណើតនៅសម្ពុទ្ធងូតទឹកភ្លៀងហើយនឹងអានិសង្ចាំវាសា
ហើយនឹងលក្ខណៈដែលចំការចាំអាសានេះតើត្រូវធ្វើអ្វីគឺត្រូវប្រនបត្តិតាមធម៌ដូចខ្ញុំបានស្មានធៀបបានប្រទានហើយនឹងជូនអញ្ចឹងចន្ទធរទេសនានៃបានលើកឡើងក្នុងគ្រានេះក៏លំបងសង្ឃោថាចំតាមពេលវេលា